តិទេបាទលើមើលឃើញហើយពុទ្ធទឹកស្រកខ្លាំងមែនទែនតែម្ដងរីឯកោះកូនពៅរបស់យើងបាទឲ្យតែម្ដងកន្លែងនេះបាទមិនបានប៉ះបានស្ទាបដើមសុភមង្គលទេគឺមកអស់សត្វយើងហើយបាទដើម្បីជិះរថយន្តអង្គុយនេះអគិសនីនេះដើម្បីចូលទៅក្នុងវត្តសត្វយើងដើរឆ្លងទៅណាដើរទៅបានបនមកបានបនបានបនទៅយប់បានសត្វយើងមកទៀតហើយនេះពណ៌ក្រហមរលោងតែម្ដងនេះឈ្មោះហ្នឹងពុកម៉ែបងប្អូននេះបាទនេះគេឈ្មោះខ្លោងទ្វារទី1ខ្លោងទ្វារពិសេសជ័យផ្ទាំងធំនេះត្រៀមនឹងរៀបនៅកន្លែងគាត់មានក្បាច់អូសអញ្ចឹងណែគាត់អូសដាក់ស៊ីម៉ងអូសទៅតតារាងបាទអូនេះបាទមេមន់នេះសំណាងម្នាក់ឯងបានប្តីដល់ហើយថ្ងៃនេះខ្ញុំក៏មានដំណឹងពិសេសហើយអស្ចារ្យប្លែកខ្លាំងផងដែរពុកម៉ែបងប្អូនយើងបាទកឋិនទានមួយបាទពិសេសណាបាទព្រះអង្គគ្រូរបស់យើងហ្នឹងកាន់អង្គធានមួយដែលដង្ហែទៅវត្តបាទនេះពុកម៉ែបងប្អូនយើងបាទអូសាបានផ្ញើមកចូលរួមកម្មវិធីបុណ្យកឋិនជាមួយនឹងព្រះអង្គគ្រូធម្មបញ្ញាវិស័យបណ្ឌិតចន្ទតែអញ្ចឹងវាធ្វើឲ្យវត្តពិបាកទៅវិញទេពិបាកអីគេពិបាកត្រង់ដែលថាត្រូវដង្ហែទៅកាន់វត្តរាំងខ្វាវបាទទៅខាងរាំងខ្វាវដែលជាកន្លែងដែលព្រះអង្គធ្លាប់ធ្វើទុតិយទាំងនេះគឺជាសកម្មភាពនៃការជួយចូលរួមរបស់មហាពុទ្ធបរិស័ទដែរហ្នឹងហើយបញ្ជាក់ជូនអញ្ចឹងពុកម៉ែបងប្អូនយើងបាទដល់កបាញ់មកអស់ហើយចាំប្រសងបានតែសេទៅខាងលើខំស្បដល់មកអស់ហើយតាបាទកឋិនវត្តសត្វក៏មាននៅក្នុងនោះកឋិនវត្តរាំងខ្វាវក៏មាននៅក្នុងសូមស្វាគមន៍ការចូលមកទស្សនានូវព័ត៌មានថ្មីនិងពិតប្រាកដលើបណ្ដាញសង្គមសូមជួយចុចពាក្យ Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីនិងពិតប្រាកដជារៀងរាល់ថ្ងៃបាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានស្រមៃបានវិលមកផ្សាយជាថ្មីម្ដងទៀតហើយនៅវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធដែលនេះខ្ញុំកំពុងតែនៅមុខព្រះបាទអង្គឌួងតែម្ដងដែលបង្ហាញរទ្ធីអំណាចនៅមុខវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធរបស់យើងតែម្ដងបាទសេសាមែនតើអស្ចារ្យមែនតើរទ្ធីអំណាចរបស់ព្រះបាទអង្គឌួងរបស់យើងនេះតែម្ដងបាទដែលដាក់តាំងនៅមុខវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធដែរឥឡូវនេះយើងកំពុងតែធ្វើដំណើរមកផ្នែកអូចំណងកដើម្បីមើលស្ថានភាពទឹកតើស្ថានភាពទឹកអូចំណងកនៅថ្ងៃនេះស្រកឬក៏ឡើងបាទអូពុកម៉ែបងប្អូនយើងបាទកាន់តែពិសេសហើយកាន់តែប្រសើរជាងមុនឆ្ងាយណាពុកម៉ែបងប្អូនយើងបាទសភាពទឹកនៅអូចំណងកគឺស្រកខ្លាំងតែម្ដងបាទនេះមើលឃើញផ្ទះថ្ម3ដុំដែលលោកជំទាវបណ្ឌិតសៀវច័ន្ទហេងនោះដាក់តាំងនៅកន្លែងនេះហើយបាទមើលឃើញ 100% តែម្ដងបាទពុំមានការស្ពេចស្ពិលអីទៀតទេបាទឥឡូវមើលឃើញហើយពុទ្ធទឹកស្រកខ្លាំងមែនទែនតែម្ដងរីឯកោះកូនពៅរបស់យើងដល់ពេលទឹកស្រកកាន់តែខ្លាំងកូនពៅយើងកាន់តែធំបាទពិសេសមែនទែនស្រកតែខ្លាំងកោះកូនពៅយើងកាន់តែធំបាទព្រោះថាស្រកទៅកូនពៅយើងរីកធំទៅផងដែរបាទពិសេសមែនទែនហើយចឹងទេយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីថតជូននឹងទស្សនវិជ្ជាថ្មីជូនពុកម៉ែបងប្អូនទស្សនាបាទហើយក៏មិនភ្លេចដែរពេលមកដល់កន្លែងនេះនោះដូចតែសពមួយដងចឹងបាទឲ្យតែមកដល់កន្លែងនេះបើមិនបានប៉ះបានស្ទាបដើមសុភមង្គលទេគឺមិនអស់ចិត្តទេបាទព្រោះថាដើមសុភមង្គលនេះទៅដល់ពេលយើងប៉ះយើងស្ទាបអង្អែលទៅមានអារម្មណ៍ថាស្រស់ស្រាយមែនទែនពុកម៉ែបងប្អូនយើងបាទអូនេះពុកម៉ែបងប្អូនយើងនេះមហាពុទ្ធបរិស័ទយើងមកហើយសុទ្ធតែឡានទំនើបតែម្ដងនេះទៅហើយបាទអូខាងនេះឡានទំនើបទៅពុកម៉ែបងប្អូនខាងនោះគឺមហាពុទ្ធបរិស័ទយើងមកដើម្បីចូលក្នុងវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធនេះតែម្ដងបាទអូនេះទៅហើយណាបាទពិសេសមែនតើនេះសឹងតែជាមហាពុទ្ធបរិស័ទយើងហើយបាទដើម្បីជិះរថយន្តអង្គុយនេះអគិសនីនេះដើម្បីចូលទៅក្នុងវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធតែម្ដងបាទនេះទៅហើយបាទអូមានទធាមែនតើបាទពុកម៉ែបងប្អូនយើងបាទសាធុមែនតើអូនេះកាន់តែពិសេសនេះពុកម៉ែបងប្អូនយើងនេះមកគ្រឿងខ្មៅរលើបរលោងតែម្ដងហើយណាពិសេសសាមែនតើខ្មៅលើបតែម្ដងនេះទៅហើយណាបាទនេះទៅហើយសុទ្ធតែឡានមហាពុទ្ធបរិស័ទយើងហើយខ្មៅលើបរលោងតែម្ដងបាទពិសេសសាមែនតើខណៈពេលនេះយើងកំពុងតែធ្វើដំណើរនៅលើចាស់ថ្មដ៏ធំរបស់លោកជំទាវបណ្ឌិតសៀវច័ន្ទហេងដែលជាវយកមកដាក់កន្លែងនេះរួមទាំងព្រះអង្គគ្រូនិងមហាពុទ្ធបរិស័ទយើងទាំងអស់គ្នាផងដែរនេះបាទពិតជាបានបុណ្យបានកុសលមែនទេណាពុកម៉ែបងប្អូនយើងបាទដែលជឿថ្មយកម្ដងនេះឲ្យមហាពុទ្ធបរិស័ទយើងដើរឆ្លងទៅណាដើរទៅបានបុណ្យមកបានបុណ្យទៅយប់បានបុណ្យទាំងថ្ងៃតែម្ដងដែលយកថ្មនៅកន្លែងនេះដើម្បីឲ្យមហាពុទ្ធបរិស័ទយើងឆ្លងកាត់ណែមិនធម្មតាទេណាបុណ្យរហូតតែម្ដងមិនថាយប់មិនថាថ្ងៃទេគឺបុណ្យរហូតឲ្យតែបានដើរឆ្លងកាត់នៅលើផ្ទាំងថ្មដ៏ធំនេះតែម្ដងបាទ
ពិសេសអញ្ចឹងបាទអញ្ចឹងទេយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីចូលទៅក្នុងវត្តបច្ចុប្បន្នារាមហើយវត្តសុទ្ធរបស់យើងតែម្ដងបាទទាំងមិនដឹងថាចូលតាមខ្លងទ្វារទី1ទី2ឬក៏យ៉ាងណាទេបាទអញ្ចឹងទេយើងសម្រេចចិត្តចូលតាមខ្លងទ្វារទី2តែម្ដងចុះបាទព្រោះថាសាមញ្ញយើងចូលអូចឹងណាបាទចូលតាមខ្លងទ្វារទី1វិញព្រមសាមញ្ញយើងចូលតាមខ្លងទ្វារទី2បាទអូនេះពុកម៉ែបងប្អូនយើងនេះឡានមហាពុទ្ធបរិស័ទយើងមកទៀតហើយនេះពណ៌ក្រហមរលោងតែម្ដងនេះពិតជាពិសេសមែនទែនពុកម៉ែបងប្អូនយើងបាទនេះទៅហើយមិនដាច់ទេពុកម៉ែបងប្អូនយើងមហាពុទ្ធបរិស័ទយើងតែមកវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធនេះរហូតតែម្ដងបាទមិនដាច់ទេបាទនេះមានម៉ូមានទៅអញ្ចឹងពុកម៉ែបងប្អូនយើងចាពិសេសភាសាអញ្ចឹងបាទអស្ចារ្យមែនទែនអញ្ចឹងទេយើងក៏ធ្វើដំណើរចូលតាមខ្លងទ្វារទី1នេះចុះបាទបាទអូនេះខ្លងទ្វារទី1របស់យើងបាទស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនយើងមើលឲ្យពេញភ្នែកបាទនេះឃើញទេបាទអូនេះឈ្មោះហ៎ពុកម៉ែបងប្អូននេះបាទនេះគេឈ្មោះខ្លងទ្វារទី1ខ្លងទ្វារពិសេសជ័យរិទ្ធីណែអស្ចារ្យមែនទែនណាឈ្មោះបាទកាន់តែពិសេសហើយចឹងទេយើងក៏ធ្វើដំណើរតទៅមុខទៀតដើម្បីរៀបចំនឹងថតនៅទិដ្ឋភាពថ្មីជូនពុកម៉ែបងប្អូនទស្សនាជាបន្តទៀតបាទអូនេះពុកម៉ែបងប្អូនយើងថ្លៃបាត់ទៅហើយបាទនៅផ្នែកខាងនេះថ្លៃបាទនេះមានជូនស្អីគេយកមកដាក់កន្លែងនេះឡើងប្រងព្រាបអីហ្នឹងបាទនេះអូក្រូមិនដឹងថាជាក្រូឬក៏ជាម៉ាតទេបាទនេះអាហ្នឹងក្រូឲ្យម៉ាតហ៎អូម៉ាតពុកម៉ែបងប្អូនយើងនេះទាំងនឹងទាំងនេះយកមកដាក់ត្រៀមរៀបនៅកន្លែងនេះតែម្ដងបាទនៅកន្លែងចែកដីបាទនេះបាទត្រៀមរៀបនៅកន្លែងនេះហើយផ្នែកខាងនេះគឺបងជាងយើងកំពុងតែចាក់ពុំឯបងហ្នឹងចាក់ជ្រីបាទនេះជាងយើងកំពុងតែចាក់ពុំជ្រីបាទនេះបាទសកម្មហើយបាទនេះមានពុំគាត់ដើម្បីចាក់ទៅចេញក្បាច់ចេញក្បោរបស់គាត់ទៅគាត់កំងបត់កំងក្បាច់អីចាក់មកចេញក្បាច់ហ្នឹងតែម្ដងនេះពុកម៉ែបងប្អូនឃើញបាទរីឯម៉ាតនេះពុកម៉ែបងប្អូនយើងមើលចោះនេះម៉ាតទាំងធំនេះត្រៀមនឹងរៀបនៅកន្លែងចែកដីនេះហើយបាទពិសេសមែនតើនេះទាំងអញ្ចឹងហើយបាទអូកងគួមនៅខាងនេះក៏មានដែរហើយនគរទាំងជុងនៅកន្លែងនោះទៀតណាមានតិចទេណាបាទនេះនគរនេះមកជុងទៀតបាទនេះអូច្រើនមែនតើដើម្បីយកមករៀបនៅកន្លែងចែកដីនេះតែម្ដងរីឯចែកដីយើងក៏បានចាក់ពុំឲ្យពុកម៉ែបងប្អូនគេបាទនេះចាក់ពុំបានមួយហើយគឺពុំមាត់ច្រកចូលតែម្ដងបាទពិសេសមែនតើហើយកន្លែងនេះក៏ចាក់ហើយដែរនៅតែបកពុំទេហើយពុំខាងហ្នឹងក៏ចាក់ហើយដែរនៅតែបកទេបាទពិសេសមែនតើចាំមើលគេបកពុំបកអីគេធ្វើទ្វារយ៉ាងណាយ៉ាងណីនោះចាំមើលបន្តិចទៀតបាទមិនដឹងថាគេធ្វើទ្វារមិនទេបាទចាំមើលបន្តិចទៀតចុះបាទអូនេះឃើញទេបាទពិសេសមែនតើពុកម៉ែបងប្អូនយើងនេះគាត់មានក្បាច់អូសអញ្ចឹងនេះគាត់អូសដាក់ស៊ីម៉ងអូសទៅតតែរលងព្រិលតែម្ដងណាពិសេសមែនតើណាអូអញ្ចឹងណាបានហៅថាជាងបាទពិសេសមែនតើនេះបាទនេះគាត់អូសទៅហើយពិសេសក្បាច់គាត់បាទអញ្ចឹងបានហៅថាជាងបាទពិសេសអញ្ចឹងអូដែលមហាពុទ្ធបរិស័ទយើងចេញទៅទៀតហើយបាទនេះមួយឡានអគ្គិសនីទៀតហើយតើបាទអញ្ចឹងណាមិនដាច់ទេមហាពុទ្ធបរិស័ទរបស់យើងនៅវត្តបច្ចុប្បន្នារាមហាវត្តសុទ្ធនេះចេញចូលនេះចេញមួយឡានចូលមួយឡានទៀតពុកម៉ែបងប្អូនយើងបាទស្ងាត់មកពីក្រោយក្តិតអត់ដឹងពុកម៉ែបងប្អូនយើងរំយន្តអគ្គិសនីស្ងាត់ឲ្យឈឹងតែម្ដងចូលមកដល់កន្លែងនេះបាទស្ដាប់ឲ្យលឺប៊ីងស៊ីគូតបាទចឹងទេយើងក៏ធ្វើដំណើរតទៅមុខទៀតចុះបាទដើម្បីទៅកន្លែងរៀបចង្ហាន់បានចូលកន្លែងប្រសង់បិណ្ឌបាតបាទតែមុនទៅដល់យើងមើលតាមដងវិថីបន្តិចចុះបាទពុំមានស្មៅពុំមានអីទេបាទអូអញ្ចឹងហើយពុកម៉ែបងប្អូនទៅលើដល់ស្មៅនៅលើដងវិថីយើងពុំមានស្មៅមានអីទេបាទហើយសម្រាប់មកគ្មានទេចំណែកឯសងខាងនេះបានមានបាទមិននិយាយត្រឡប់ទៅលិនមិនទេខ្ញុំថ្ងៃនេះបាទនៅសងខាងនេះគឺស្មៅទើបតែនឹងកាត់ហើយកំពុងតែលាស់មកវិញផងដែរនេះហើយលាស់មកវិញស្អាតពុកម៉ែបងប្អូនគេបាទគឺចាប់ផ្ដើមខៀវខ្ចីហើយមានមន់មានអីនៅកន្លែងនេះតែម្ដងបាទនេះមន់អីទៅមកកាយមកអីកន្លែងនេះតែម្ដងអូនេះកូនសិស្សហ្នឹងណាបាទនេះពុកម៉ែបងប្អូនគេមេមន់នេះសំណាងបាទអូនេះបាទមេមន់នេះសំណាងម្នាក់ឯងបានប្តីដក4តែម្ដងបាទនេះបាទផ្សេងមែនតើអញ្ចឹងយើងបានមកដល់កន្លែងរៀបចំចង្ហាន់បានជូនប្រសង់ហើយបាទនេះ
ហើយនេះម៉ោង10ជាងហើយពុកម៉ែបងប្អូនយើងបាទព្រោះអីនឹងម៉ូតាន់មិនតាន់ទេបាទនេះអូប្រសង់យើងបានហើយបាត់ហើយហ្នឹងពុកម៉ែបងប្អូនយើងបាទនៅតែមហាពុទ្ធបរិស័ទយើងជុំគ្នាទេនៅតែជុំគ្នានៅកន្លែងនេះទៅទៅជាមហាពុទ្ធបរិស័ទយើងនៅលោកយាយជីលោកតាជីនៅកន្លែងនេះតែម្ដងពុកម៉ែបងប្អូនយើងបាទតែមែនតើហើយថ្ងៃនេះខ្ញុំក៏មានដំណឹងពិសេសហើយអស្ចារ្យប្លែកខ្លាំងផងដែរពុកម៉ែបងប្អូនយើងបាទជាដំណឹងមួយដ៏ល្អប្រសើរផងដែរដែលតកតងទៅនឹងព្រះអង្គគ្រូរបស់យើងនេះតែម្ដងពុកម៉ែបងប្អូនយើងបាទដំណឹងនេះពិតជាអស្ចារ្យសម្រាប់ពុកម៉ែបងប្អូនយើងរួមទាំងខ្ញុំបាទផងដែរដំណឹងមួយនេះបាទដំណឹងពិសេសហើយក្តៅតែម្ដងបាទព្រោះថាព្រះអង្គគ្រូរបស់យើងនេះបានកាន់អង្គកឋិនទានមួយបាទពិសេសណាបាទព្រះអង្គគ្រូរបស់យើងហ្នឹងកាន់អង្គធានមួយដែលដង្ហែទៅវត្តរាំងខ្វានៅឯពោធិ៍សាត់ឯនោះបាទពិសេសអញ្ចឹងបាទហើយព្រះអង្គគ្រូយើងពិសេសមែនទេណាបាទអូណាបងម៉ៃអាឌីបោយដៃខ្វាយមិនដឹងថាបោយដៃនេះដើម្បីអីទេបាទពងប្រាប់ដំណឹងមហាពុទ្ធបរិស័ទយើងហើយក៏តែឥឡូវបងម៉ៃអាឌីបោយដៃនឹងថាយ៉ាងណាយ៉ាងណីទេបាទទៅឲ្យដល់សិនបាទអូដូចជាបញ្ញាបញ្ញាហើយអូនេះហើយពុកម៉ែបងប្អូនយើងបានមកដល់ហើយឡើងបញ្ញាបញ្ញាលឿនរហ័សតែម្ដងបាទ60គីឡូម៉ែត្រក្នុង1ម៉ោងអូនេះពុកម៉ែបងប្អូននេះគឺមហាពុទ្ធបរិស័ទយើងហើយមហាញោមយាទរបស់យើងនេះតែម្ដងពុកម៉ែបងប្អូនយើងកាន់តែពិសេសហើយបាទនេះពុកម៉ែបងប្អូនយើងបាទអូសាធុបាទនេះគឺរៀបចំហើយពុកម៉ែបងប្អូនយើងពិសេសមែនទែនទៅហើយដែរដោយព័ត៌មានដែលខ្ញុំជូនដំណឹងពីការមុននេះបន្តិចចឹងណាពុកម៉ែបងប្អូនយើងបាទថានៅក្នុងវីដេអូនេះខ្ញុំបាទ My ID Official គឺថាបានពំនាំបច្ច័យមហាពុទ្ធបរិស័ទរបស់យើងច្រើនមែនទែននេះឃើញទេបាទបច្ច័យដែលបានផ្ញើមកចូលរួមកម្មវិធីបុណ្យកឋិនជាមួយនឹងព្រះអង្គគ្រូធម្មបញ្ញាវិស័យបណ្ឌិតចន្ទបនីរបស់យើងទាំងកឋិននៅក្នុងវត្តតសុតនេះផងរួមជាមួយនឹងកឋិនដែលត្រូវដង្ហែទៅខាងរាំងខ្វៅផងដែរណាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងទេនៅក្នុងនេះខ្ញុំបានទៅសេនេះឃើញទេបាទបានទៅសេឈ្មោះនីមួយអញ្ចឹងទៅហើយដាក់គោលដៅនៃការចូលរួមនឹងចំនួនបច្ច័យព្រោះអីព្រោះយើងជាទូទៅខ្ញុំតែងតែអានឈ្មោះហើយគឺបូកសរុបបច្ច័យហើយប្រគិនបច្ច័យទាំងដុលបាទប្រគិនបច្ច័យទាំងដុលចូលទៅក្នុងវត្តតែម្ដងអញ្ចឹងវាធ្វើឲ្យវត្តពិបាកទៅវិញទេពិបាកអីគេគឺបាក់ត្រង់ដែលថាឈ្មោះវានៅនឹងខ្ញុំប៉ុន្តែលោកតាអាចារ្យនោះលោកអត់មានឈ្មោះហើយដល់ពេលអញ្ចឹងទៅយើងបកគលបច្ច័យទាំងដុលអញ្ចឹងទៅក៏អត់ដឹងណាក៏ពិបាកបែងចែកថាមិនដឹងជាបច្ច័យមួយណាសម្រាប់កសាងបច្ច័យមួយណាសម្រាប់ចង្ហាន់បច្ច័យមួយណាសម្រាប់ធ្វើបុណ្យអីអញ្ចឹងណាម្ល៉េះហើយទៅបានជាខ្ញុំទៅសេនៅក្នុងនឹងតែម្ដងខ្ញុំឧទាហរណ៍ដូចជាមិនឧទាហរណ៍ទេលើកជាក់ស្ដែងតែម្ដងគឺអ្នកម្ដាយតាន់ឡៅហ៊ុនព្រមទាំងកូនរបស់គាត់នេះគឺថាគាត់បានចូលបុណ្យកឋិននៅក្នុងវត្តសុទ្ធទាំងផ្ទាល់តែម្ដងនោះគឺចំនួន$40ឃើញទេបាទអញ្ចឹងមានឈ្មោះនៅក្នុងនឹងទាំងអស់បាទនីមួយអញ្ចឹងគឺយើងមានជាហោហែអញ្ចឹងណាបាទឥឡូវនេះខ្ញុំសូមអានឈ្មោះមហាសប្បុរសជនទាំងអស់តែម្ដងដែលលោកបានចូលតាមរយៈខ្ញុំបាទ My ID Official ក្នុងនោះមានអ្នកម្ដាយតាន់ឡៅហ៊ុនព្រមទាំងកូនបានចូលរួមបុណ្យកឋិននៅក្នុងវត្តសុទ្ធយើងនេះនៅថ្ងៃទី29ដល់ថ្ងៃទី30នេះចំនួន$40បាទបន្តមកទៀតអ្នកមីងឃីមឈួនបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកគាត់បានចូលកឋិនជាមួយនឹងព្រះអង្គគ្រូធម្មវណ្ណៈវិសេសបណ្ឌិតចន្ទវនីដែលត្រូវដង្ហែទៅកាន់វត្តរាំងខ្វាវបាទទៅខាងរាំងខ្វាវដែលជាកន្លែងដែលព្រះអង្គធ្លាប់ធ្វើទុដងនៅទីតាំងនោះណាបាទអញ្ចឹងទេព្រះអង្គលោកធ្វើកឋិនដង្ហែទៅគឺថាអ្នកមីងឃីមឈួននៅខាងសហរដ្ឋអាមេរិកនេះគាត់បានចូលរួមចំនួន$30បាទហ្នឹងហើយ$30បន្ទាប់មកទៀតលោកច័ន្ទរឿននិងលោកស្រីហានជួរនៅសហរដ្ឋអាមេរិកដូចគ្នាបានចូលបុណ្យកឋិនជាមួយនឹងព្រះអង្គគ្រូធម្មវណ្ណៈវិសេសបណ្ឌិតចន្ទវនីដែលត្រូវដង្ហែទៅខាងរាំងខ្វាវចំនួន$30ផងដែរបាទហ្នឹងហើយបន្តមកទៀតលោកឈូឆេងគឹមបាទលោកឈូឆេងគឹមដែលលោករស់នៅសហរដ្ឋអាមេរិកដូចគ្នាគាត់បានចូលរួមកឋិនទានជាមួយនឹងព្រះអង្គគ្រូដង្ហែទៅវត្តរាំងខ្វាវចំនួន$20បាទហ្នឹងហើយ$20បន្តមកទៀតលោកពូជាវ៉ាន់ថេនបាទលោកពូជាវ៉ាន់ថេនគាត់រស់នៅភ្នំពេញណាបាទលោកពូជាវ៉ាន់ថេនគាត់បានចូលរួមកឋិន
ដង្ហែទៅខាងរាំងខ្វៅជាមួយនឹងព្រះអង្គគ្រូចំនួន 50000 រៀលបាទហ្នឹងហើយបន្តមកទៀតលោកពូជាវ៉ាន់ថេនដដែលបាទលោកពូជាវ៉ាន់ថេនដដែលគាត់បានចូលរួមបុណ្យកឋិននៅក្នុងវត្តសុទ្ធនៅថ្ងៃទី29ដល់ថ្ងៃទី30សម្រាប់កឋិនវត្តសុទ្ធនេះចំនួន 50000 ដែរបាទហ្នឹងហើយបាទបន្តមកទៀតបងស្រីថោងសុកជាណាបងស្រីថោងសុកជាគាត់បានចូលរួមបុណ្យកឋិននៅក្នុងវត្តសុទ្ធយើងនេះចំនួន 20000 រៀលបាទចំនួន 20000 រៀលហើយបន្តមកទៀតបងស្រីជីមសុភឿនបាទបងស្រីជីមសុភឿនគាត់បានចូលរួមបុណ្យកឋិននៅវត្តសុទ្ធរបស់យើងនេះផ្ទាល់គឺចំនួន 30000 រៀលផងដែរពុកម៉ែបងប្អូនយើងណាហ្នឹងហើយបន្តមកទៀតអ៊ំស្រីចោតអានបាទអ៊ំស្រីចោតអានគាត់បានចូលរួមបុណ្យកឋិននៅក្នុងវត្តសុទ្ធនេះដែរចំនួន 30000 រៀលដែរពុកម៉ែបងប្អូនយើងណាបាទហ្នឹងហើយអញ្ចឹងទេមានឈ្មោះនៅក្នុងស្រោមសម្បត្តិស្រែសាច់តែម្ដងទិសដៅចូលខាងអីក៏មានខាងហ្នឹងដែរបន្តមកទៀតបងយេតស្រីណាបងយេតស្រីហ្នឹងគឺថាគាត់បានចូលរួមបុណ្យកឋិននៅក្នុងវត្តសុទ្ធហ្នឹងដែរចំនួន 30000 រៀលដែរណាពុកម៉ែបងប្អូនទាំងគ្នាបាទចំនួន 30000 រៀលបាទនេះអញ្ចឹងអស់ហើយសរុបមានប៉ុណ្ណឹងពុកម៉ែបងប្អូនយើងណាបាទមានប៉ុណ្ណឹងទេនៃបច្ច័យដែលបានផ្ញើតាមរយៈខ្ញុំសំណួរសួរថាអស់នៅទេពុកម៉ែបងប្អូនយើងណាបាទនៅទេមិនទាន់អស់ទេនៅបច្ច័យមួយចំនួននៅក្នុងនេះទៀតគឺបច្ច័យនៅក្នុងនេះត្រូវយកទៅប្រគេនព្រះសង្ឃព្រះអង្គនៅខាងវត្តក្រាំងលាវបាទមានបច្ច័យមួយចំនួនត្រូវបញ្ជូនទៅវត្តក្រាំងលាវនិងបច្ច័យមួយចំនួនទៀតត្រូវបញ្ជូនទៅកាន់វត្តទ្រាបាទអញ្ចឹងនៅក្នុងនេះគឺថានៅមានបច្ច័យ2វត្តទៀតណាអញ្ចឹងតាមដានជាមួយនឹងខ្ញុំបាទ My ID Official ឥឡូវនេះកុំឲ្យចំណាយពេលយូរយើងនាំបច្ច័យនេះចូលប៉ុនតអស់គ្នាបាទសូមក្រុមជើញបាទហ្នឹងហើយតោះនមោតនីអន្តកាយបាតកាយសមហាសាសម័យបាទពុកម៉ែបងប្អូនយើងឥឡូវទៅអស់វគ្គសិនបាទចាប់វគ្គសិនទៅបានយកខ្ញុំនៅបច្ច័យនេះចូលតាមតនេះគឺជាសកម្មភាពនៃការអញ្ជើញចូលរួមរបស់មហាពុទ្ធបរិស័ទរបស់យើងដែលលោកបានបន្តមកដល់វត្តសុទ្ធនៅក្នុងថ្ងៃសៅរ៍នេះណាបាទហ្នឹងថ្ងៃសៅរ៍អញ្ចឹងថ្ងៃសៅរ៍លើតែសម្លេងឲ្យពោទេពុកម៉ែបងប្អូនយើងជួយមកពីគ្រប់មជ្ឈដ្ឋានទាំងអស់គឺថាគាត់បានអញ្ជើញចូលរួមអញ្ចឹងបាទហ្នឹងហើយសាធុណាស់ហើយមួយទៀតបន្តិចទៀតនេះពុកម៉ែបងប្អូនយើងណាបាទបន្តិចទៀតនេះគឺខ្ញុំនឹងនាំបច្ច័យមួយចំនួនទៀតជូនលោកតាសុទ្ធបាទលោកតាសុទ្ធយើងនេះមានមហាពុទ្ធបរិស័ទរបស់យើងណាគឺបងស្រីដួងសេលីននៅខាងប្រទេសបារាំងគាត់បានជូនថវិកាទៅលោកតាសុទ្ធចំនួន$30ដែរបាទអញ្ចឹងខ្ញុំចាំបន្តហើយយើងឃើញថាសន្ទុះនៃការអញ្ជើញមហាពុទ្ធបរិស័ទនោះណាបងប្អូនយើងនេះបងច្រើនណាស់អញ្ជើញមកដែរមិនមែនតែប្រសក់អីណាទោះបីប្រសក់នោះមកឡានអង្គុយឬក៏មកដែរហ្នឹងហើយបញ្ជាក់ជូនអញ្ចឹងបងប្អូនយើងបាទដល់លបាយមកអស់ហើយទាំងប្រសក់ទាំងកង្វក់ទាំងអីហ្នឹងថាទាំងជនជាតិខ្មែរទាំងជនជាតិបរទេសគឺថាលោកអញ្ជើញមកណាវត្តសុទ្ធនេះគឺថាទាញមិនធម្មតាទេបាទទាញមកអស់ហើយអត់មានសល់ទេហ្នឹងហើយឥឡូវតាមយើងបាទហ្នឹងហើយមកអញ្ចឹងជំរាបសួរលោកតាបាទជំរាបសួរលោកតាជួបមកលោកតាទៀតហើយបាទហ្នឹងហើយឥឡូវលោកតានៅក្នុងនេះបច្ច័យញោមយុទ្ធមហាពុទ្ធបរិស័ទរបស់យើងដែលលោកទាំងក្នុងនិងក្រៅប្រទេសលោកបានផ្ញើបច្ច័យទាំងអស់នេះតាមរយៈខ្ញុំមកចូលរួមកម្មវិធីបុណ្យកឋិនបាទនៅក្នុងនោះមានខាងនោះប្រគេននៅក្នុងណាលោកខាងនេះណាលោកខាងណាខាងនោះលោកសានទៅគាត់ទៅលោកបាទហ្នឹងហើយអញ្ចឹងក្នុងនេះជាជួនតាទីថាបច្ច័យនៅក្នុងនេះគឺគាត់ចូលរួមកឋិននៅវត្តដសុទ្ធយើងនឹងផងកឋិនត្រូវបញ្ជូនទៅខាងវត្តរាំងខ្វៅផងដែរហើយខ្ញុំបានទៅសេនៅខាងលើខំច្បាស់ដល់អស់ហើយតាបាទកឋិនវត្តដសុទ្ធក៏មាននៅក្នុងនោះកឋិនវត្តរាំងខ្វៅក៏មាននៅក្នុងនោះដែរបញ្ជាក់នៅក្នុងសូនច្បាស់ដល់អស់តែម្ដងទាំងបច្ច័យទាំងអស់នោះមានច្រើនណាស់លោកតាជួបបងប្អូនមានលោកតាទាំងអស់សូមពរជ័យបាទអញ្ចឹងពុកម៉ែបងប្អូនណាដែលបានអានខ្ញុំបាយនេះរងចាំអនុមោទនាបុណ្យលោកតាបាទសុខសាន្តសុខទាំងអស់បានយកបច្ច័យដើម្បីមករួមចំណែកកសាងបុណ្យកឋិនទានមកចាំនៅក្នុងកលាអន្តរជាតិនិងវត្តរាំងខ្វៅឱកាសនេះការបានយកទៅเข้าតាមមកតគឺគប់បបអារជុំលើលេខានៃការគ្រូវិទ្យាយេតការក្នុងក្នុងការរបស់អសូមយកទទួលនៅអត្ថប្រយោជន៍ផលពីកូននៅតាមគូម្យ៉ាងវិញទៀតសូមឲ្យក្រុមគ្រួសារបងប្អូនទាំងអស់ចាប់បានទៅលើទៅរកទីនៃបានសម្ដាការការវាគង់បច្ចៈជនរសាប្តីរសាប្រពន្ធរសាបងចៅបានទៅសុខយូរវែងអរគុណសូមអនុមោទនា
ธุសា อายุวัตกาสกายจำรันได้อายุธนวัตกาสกายจำรันได้พระเกยวัตกาสกายจำรันได้เสรีตัวเสรียศวัตกาสกายจำรันได้ยศบริวารพลวัตกาสกายจำรันได้กำลังวันวัตกาสกายจำรันได้วาสบกายสกวัตกาสกายจำรันได้สองวันประสาทเปียสองอันเดียนนั้นและอายบางสักสักกา สาธุสาธุสาธุ เอเรียกันปานิเวตยนสัพเพโลกาปยาสัตตาชีวันตาหาระเหตุกามลอยยังภูเจริญสัพเพละพันธมมะเตตัสสะเตอนุโมทนี សាធុសាធុ លោកតាណាអរគុណបាទចឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយពិសេសជាងគេគឺម្ចាស់ទានម្ចាស់សទ្ធាដែលបានពឹងពាក់ខ្ញុំបាទ My Idea Visual ក្នុងការនាំបច្ច័យមកដល់ទីតាំងនេះឥឡូវបច្ច័យបានមកដល់លោកតាអាចារ្យហើយចឹងទេសូមអនុមោទនាបងប្អូនគ្នាផងដែរបាទសូមអនុមោទនាហ្នឹងហើយចឹងវីដេអូនេះក៏មានត្រឹមតែប៉ុណ្្នឹងដែរណាពុកម៉ែបងប្អូនយើងរងចាំទស្សនាព្រឹត្តិការណ៍ថ្មីៗល្អៗជាមួយនឹងខ្ញុំបាទដូចតទៅបាទសូមអរគុណ